សួស្តីបាទអ្នកទាំងអស់គ្នាបាទជាទីគោរពស្រឡាញ់រាប់អានបាទយើងវិលមកជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូតម្រុយឆ្នោតខ្មែរសម្រាប់ថ្ងៃទី29ខែ11ឆ្នាំ2025ចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយក៏កុំភ្លេចជួយចុចជាវចុច Subscribe ម្នាក់មួយហើយដាក់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេជារៀងរាល់ថ្ងៃពី Channel ខ្ញុំបាទហើយសម្រាប់បងប្អូនពុកម៉ែមីងក៏កុំភ្លេចត្រៀមប៊ិចត្រៀមក្រដាសដើម្បីធ្វើការកត់ចំណាំនិងយកលេខធ្វើការផ្សងសំណាងផងបាទចឹងយើងចូលទៅកាន់តម្រុយដែលខ្ញុំបាទបានរៀបចំចែកជូនទៅកាន់បងប្អូនតែម្ដងបាទសម្រាប់ឆ្នោតខ្មែរម៉ោង10កន្លះព្រឹកបាទចំពោះខ្ទង់អូយើងអូខ្ទង់0និងខ្ទង់20ហើយចំណែកឯលេខបុកពោ ABCD គឺយើងបុក21 23និង07បាទសម្រាប់ធ្វើការផ្សងសំណាងសម្រាប់ម៉ោង10កន្លះហ្នឹងហើយសម្រាប់បងប្អូនលោកយីរតាដែលចង់បានលេខ VIP ឆ្នោតខ្មែរគឺយើងមានម៉ោង1:00បាទលេខពិសេស2គ្រាប់បាទដើម្បីចែកជូនហើយសម្រាប់ឆ្នោតយួនចាស់យួនថ្មីក៏យើងមានផងដែរឆ្នោតយួនថ្មីយើងមាននៅម៉ោង10កន្លះម៉ោង1កន្លះហើយឆ្នោតយួនចាស់យើងមាននៅម៉ោង4កន្លះបាទហើយកូនសុបរបស់យើងគឺអ្នកដែល chat ចូល page ដើម្បីសុំគឺយើងត្រូវរៀងរាល់ថ្ងៃតែម្ដងហើយបងប្អូនដែលចង់បានលេខឬក៏បងប្អូនចាក់អត់ដែលត្រូវអាចធ្វើការ chat មកយកពីខ្ញុំបាទទៅសាកល្បងលេងទាំងអស់គ្នាបើបញ្ជាក់ឆ្នោតសេវា50000ហ្នឹងគឺឆ្នោតចេញចំហើយទើបយកសេវាពីបងប្អូនគឺអត់មានឲ្យបងប្អូនធ្វើការបងលុយបងកាក់មុនទេលុះត្រាតែចេញចំបាទ100%ទើបយកសេវាបាទសម្រាប់ម៉ោង3:45យើងយកខ្ទង់0និងខ្ទង់6បាទជាមួយលេខបុកយើងបុក08 09 67សម្រាប់ធ្វើការផ្សងសំណាងបាទហើយសម្រាប់ម៉ោង6ក៏យើងមានលេខពិសេសចែកជូនផងដែរចឹងបងប្អូនដែលចង់បានកុំភ្លេចបាទ chat ចូល page យកលេខទាំងអស់គ្នារាតម្រូវសម្រាប់ម៉ោង7យើងលេខខ្ទង់40និងខ្ទង់50ចំណែកលេខបុកយើងបុក48 49 50គាត់បាទសម្រាប់ធ្វើការលេខ A B C D ចឹងសម្រាប់ថ្ងៃនេះយើងក៏មានតែប៉ុណ្ណឹងសម្រាប់ជាជូនទៅកាន់បងប្អូនហើយសម្រាប់អ្នកដែលចង់បានលេខពិសេសពិសេសសម្រាប់ឆ្នោតខ្មែរនិងឆ្នោតយួនក៏យើងមានដូចគ្នាហើយបងប្អូនអាចធ្វើការ chat ចូល page ទាំងអស់គ្នាជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។